ដោយការហេវហត់អស់កម្លាំងផងពេលនោះគាត់ក៏សម្រាកដើម្បីមានដើមឈើមួយដើមអាចឲ្យគាត់បោះធ្នាក់បានប៉ុន្តែប៉ុណ្ណោះដើមឈើមួយដើមនោះក៏នៅក្បែរដើមឈើមួយដើមទៀតដែលមានផ្លែឈើក្រោយមកស្រាប់តែគាត់ក៏ឮសម្រាប់ជើងរត់មកពីដុកព្រៃមួយកន្លែងដែលឆ្ងាយពីដើមឈើនេះប៉ុន្តែគ្រាន់តែឮបែបនេះគាត់ស្រាប់តែព្រឺឆ្អឹងខ្នងតែម្ដងព្រោះគាត់មិនដឹងថាម្ចាស់សំឡេងនោះវាជាស្អីឲ្យពិតប្រាកដពេលកំភ្លើងក៏លាន់ស្រាប់តែសត្វរមាំងមួយក្បាលនោះដេកដួលភ្លាមនៅលើដីប្រកាច់ជាគាត់ចុះទៅហើយស្រាប់តែមានសត្វកាចសាហាវឬក៏សភាវៈចម្លែកកាចសាហាវបីម្យ៉ាងកំពុងតែដើរចូលមកគាត់ក៏ប្រុងប្រយ័ត្នខំសម្លឹងរកមើលព្រោះខ្លាចមានសភាវៈចម្លែកមកពីពងអង្គុយហែកស៊ីសាច់រមាំងនោះដោយក្តីស្រេកឃ្លានឡើងភ័យញ័រដៃដោយគាត់គិតថាកុំសង្ឃឹមថាឯងរួចខ្លួនយប់នេះយើងនឹងឡើងទៅហែកសាច់ឯងស៊ីនៅយប់នេះឲ្យបានរកទៀតឲ្យនារីម្នាក់នោះដួលដងទៀតហើយប្រែរូបរាងទៅជាសត្វខ្លាសមួយក្បាលទៅវិញពេលនោះសត្វនោះក៏ប្រែទៅជាសត្វខ្លាដ៏ធំហើយហក់ទះធ្នាក់របស់គាត់ភ្លាមនោះដែរទៀតធាតសាច់មនុស្សដោយមិនមានការខ្លាចរអាកំភ្លើងនៅដៃព្រានធាននោះឡើយតែបាត់បង់ស្មារតីប៉ុន្តែគាត់ខំប្រឹងទប់ស្មារតីភ្លាមមួយខ្លានោះក៏ហោះមកក្រុមជំរុកខាំស៊ីតែម្ដងប៉ុន្តែលុះព្រឹកឡើងគាត់ក៏ចេញដំណើរចូលទៅក្នុងព្រៃដោយដៃមានកាន់កាំភ្លើងមួយដើមដើម្បីប្រើប្រាស់ទុកប្រមាញ់សត្វរានធានគាត់ជាបុរសម្នាក់មានមាឌធំនិងសាច់ដុំធំផងដែរព្រោះតែគាត់ជាអ្នកធ្វើស្រែចម្ការបានជាគាត់មានសាច់ដុំធំបែបនេះគាត់ធ្វើដំណើរអស់ពេលជាច្រើនម៉ោងចូលដល់ព្រៃរាក់គឺពុំមានដានសត្វព្រៃណាគួរឲ្យកត់សម្គាល់នោះទេដូច្នេះគាត់ក៏បន្តដំណើរចូលទៅក្នុងព្រៃជ្រៅគាត់ចេះតែដើរបន្តរហូតដល់ក្រោមដើមឈើមួយដោយការហេវហត់អស់កម្លាំងផងពេលនោះគាត់ក៏សម្រាកដើម្បីហូបបាយដែលប្រពន្ធរបស់គាត់ខ្ចប់ទុកឲ្យពេលនោះប្រហែលជាម៉ោង11កន្លះក្រោយពីហូបបាយរួចនិងបានសម្រាកខ្លះប្រហែល1ម៉ោងកន្លះក្រោយគាត់ក៏មានកម្លាំងរួចដើរបន្តទៅមុខទៀតបន្ទាប់ពីគាត់ធ្វើដំណើរបានប្រហែល1ម៉ោងបន្តទៀតគាត់ក៏ទៅដល់តំបន់មួយគាត់គិតថាទីនោះគឺជាតំបន់ព្រៃជ្រៅហើយព្រោះពេលគាត់ទៅដល់ទីនោះភ្លាមគាត់មានអារម្មណ៍ថាទីនោះត្រជាក់ជាខ្លាំងមិនតែប៉ុណ្ណោះទីនោះគឺឮសំឡេងសត្វព្រៃជាច្រើនផងដែរគាត់ក៏ខំរកដើមឈើណាគួរសមដើម្បីឲ្យគាត់បានបោះធ្នាក់បានព្រោះគាត់គិតថាយប់នេះនឹងមានសត្វព្រៃជាច្រើនដើរឆ្លងកាត់ទីនេះជាក់ជាមិនខានលុះដល់ពេលគាត់ខំស្វែងរកដើមឈើដើម្បីបោះធ្នាក់នោះក៏មានដើមឈើមួយដើមអាចឲ្យគាត់បោះធ្នាក់បានប៉ុន្តែប៉ុណ្ណោះដើមឈើមួយដើមនោះក៏នៅក្បែរដើមឈើមួយដើមទៀតដែលមានផ្លែឈើឡើងក្រហមឆ្អៅតែម្ដងគាត់គិតថាយប់នេះនឹងមានសត្វព្រៃមកស៊ីផ្លែឈើនេះជាក់ជាមិនខានចឹងគាត់បោះធ្នាក់នៅទីនេះច្បាស់ណាស់ជាត្រូវប៉ាន់មិនខានតបពីគាត់គិតបែបនេះហើយគាត់ក៏ប្រញាប់រកឈើដើម្បីបោះធ្នាក់នៅទីនោះឲ្យបានលឿនមុនពេលមេឃងងឹតបន្ទាប់ពីគាត់ខំធ្វើធ្នាក់អស់ពេលជាច្រើនម៉ោងអ្នករបស់គាត់ក៏បានធ្វើរួចគាត់ហូបបាយទឹកដែលនៅសល់រួចក៏ឡើងទៅលើធ្នាក់មុនព្រះអាទិត្យលិចនៅពេលដែលគាត់ធ្វើធ្នាក់នៅពេលថ្ងៃគាត់មានអារម្មណ៍ថានៅក្នុងព្រៃមួយនេះគឺមានសំឡេងសត្វជាច្រើនហោះចុះហក់ឡើងព្រមទាំងសំឡេងសត្វវាស្រែកឆ្លងឆ្លើយគ្នាថែមទៀតប៉ុន្តែគ្រាន់តែមេឃចាប់ដើមងងឹតភ្លាមសំឡេងសត្វទាំងអស់នោះក៏ចាប់ដើមបាត់បន្តិចម្ដងប្រហែលជាពួកវាគឺចូលទឹកដេកអស់ក៏ថាបានប៉ុន្តែរឹតតែចម្លែកនោះគ្រាន់តែមេឃងងឹតអាកាសធាតុនៅទីនោះក៏ចុះត្រជាក់ខុសធម្មតាដែរព្រោះគាត់មានអារម្មណ៍ថាហេតុអីសីតុណ្ហភាពចុះត្រជាក់លឿនបែបនេះដោយសារតែការធ្វើដំណើរអស់កម្លាំងហើយត្រូវធ្វើធ្នាក់តែម្នាក់ឯងទៀតគាត់ក៏រៀងល្វើយខ្លួន
គាត់ក៏ដាក់ខ្លួនសម្រាកនៅលើថ្នាក់មិនបានប៉ុន្មានផងគាត់ក៏គេងលង់លក់ទៅតែម្ដងលុះប្រហែលម៉ោង10យប់គាត់ក៏ភ្ញាក់ឡើងប្រញាំងតែម្ដងគឺដោយសារតែមានសត្វបក្សីវាហើរពីលើគាត់ហើយវាស្រែកឡើងខ្វាចធ្វើឲ្យគាត់ភ្ញាក់ដឹងខ្លួនតែម្ដងដំបូងឡើយគាត់ស្មានតែមានរឿងអ្វីប៉ុន្តែវាគ្រាន់តែជាសត្វបក្សីដែលហោះនៅពីលើគាត់ហើយស្រែកជុំប៉ុណ្ណោះបន្ទាប់មកគាត់ក៏អង្គុយរងចាំប្រមាញ់សត្វតែម្ដងក្រែងមានសត្វណាវាដើរឆ្លងកាត់ឬក៏មកស៊ីផ្លែឈើដែលជ្រុះនោះគាត់រងចាំអស់រយៈពេលប្រហែល1ម៉ោងក្រោយមកស្រាប់តែគាត់ក៏ឮសម្រាប់ជើងរត់មកពីដុកព្រៃមួយកន្លែងដែលឆ្ងាយពីដើមឈើនេះប៉ុន្តែគ្រាន់តែឮបែបនេះគាត់ស្រាប់តែព្រឺឆ្អឹងខ្នងតែម្ដងព្រោះគាត់មិនដឹងថាម្ចាស់សម្លេងនោះវាជាស្អីឲ្យពិតប្រាកដមិនយូរប៉ុន្មានម្ចាស់សំឡេងក៏បានចេញមកលុះពេលគាត់ព្យាយាមមើលទើបដឹងថាតាមពិតវាគ្រាន់តែជាសត្វព្រៃដ៏ធំមួយក្បាលប៉ុណ្ណោះសត្វរមាំងមួយក្បាលនោះវាមិនបានដឹងខ្លួនទេថាមានគេសម្លឹងមើលវាពីខាងលើនោះទេពេលវាធំក្លិនផ្លែឈើដ៏ឈ្ងុយវាក៏ប្រញាប់រត់ចូលហើយក៏ប្រញាប់ស៊ីផ្លែឈើទាំងអស់នោះដោយវាមិនបានដឹងថាគ្រោះថ្នាក់កំពុងតែនៅជិតខ្លួនរបស់វានោះទេចំណែកឯព្រានធានខំតាំងស្មារតីរួចទាញកាំភ្លើងបាញ់ទៅសត្វរមាំងមួយក្បាលនោះឲ្យចំក្បាលតែម្ដងព្រោះគាត់គិតថាបើបាញ់មិនចំកន្លែងសំខាន់នោះទេវាប្រកាសជាមិនងាប់ហើយផ្អើលចូលព្រៃវិញបាត់ជាក់ជាមិនខានដូច្នេះគាត់ខំតាំងស្មារតីចំណែកឯសត្វរមាំងមួយក្បាលនោះអាប់តែសប្បាយស៊ីផ្លែឈើរួចក៏ដើរចូលចំប្លង់របស់ព្រានធានពេលនោះសំឡេងកាំភ្លើងក៏លាន់ឡើងស្រាប់តែសត្វរមាំងមួយក្បាលនោះដេកដួលភ្លាមនៅលើដីប្រកាច់ងាប់ភ្លាមទៅនៅពេលនោះធ្វើឲ្យព្រានធានគាត់សប្បាយចិត្តខ្លាំងណាស់ក្រោយពីបាញ់បានសត្វរមាំងមួយក្បាលដូច្នេះនៅពេលនោះព្រានធានគាត់មានបំណងចង់ចុះទៅយកសត្វរមាំងនោះមកទុកតែម្ដងភ្លាមនោះស្រាប់តែគាត់នឹកឃើញថាដំណំរបស់ព្រានព្រៃគឺហាមដាច់ខាតការចុះទៅដីនៅពេលយប់ប៉ុន្តែចិត្តមួយទៀតរបស់គាត់នោះគឺថាគាត់ខ្លាចមានសត្វសាហាវណាផ្សេងដែលវាធំក្លិនឈាមរមាំងដែលដេកងាប់នោះហើយមកដល់ទីនោះខំពំចូលព្រៃបាត់ទៅគាត់គិតនឹកស្ដាយស្នែងសត្វរមាំងនោះប៉ុន្តែចិត្តមួយទៀតគាត់គិតថាបើសិនជាគាត់ចុះទៅហើយស្រាប់តែមានសត្វកាចសាហាវឬក៏សភាវៈចម្លែកកាចសាហាវផ្សេងមកយាយីគាត់ទៅប្រកាសជាពិបាកហើយណាមួយដោយសារតែគាត់គោរពតាមដំណំនេះហើយទើបគាត់អាចរក្សាជីវិតដល់សពថ្ងៃគិតដូចនេះហើយគាត់បានត្រឹមអង្គុយសម្លឹងទៅសត្វរមាំងមួយក្បាលនោះតែប៉ុណ្ណោះក្នុងអំឡុងពេលគាត់អង្គុយសម្លឹងទៅមើលសត្វរមាំងដែលដេកងាប់នោះបានប្រហែលជាកន្លះម៉ោងស្រាប់តែសុកក៏ស្ងប់ខ្យល់គ្រប់យ៉ាងហាក់ដូចជាស្ងប់ស្ងាត់ចម្លែកខុសពីធម្មតាសូម្បីសំឡេងរបស់សត្វក៏ហាក់ដូចជាស្ងាត់ហើយអ្វីកាន់តែចម្លែកទៀតនោះនៅសុកស្រាប់តែមានអាប់យ៉ាងក្រាស់មកគ្របដណ្ដប់ព្រៃនេះទាំងមូលតែម្ដងធ្វើឲ្យគាត់ឆ្ងល់ជាខ្លាំងដោយហេតុការណ៍នេះគាត់មិនដែលជួបពីមុនមកនោះទេហើយនៅពេលនោះដែរគាត់ក៏ស្រាប់តែមានអារម្មណ៍ថាឬសម្បុរភ្ញាក់តែម្ដងនៅពេលនោះគាត់ក៏បានឮសំឡេងអ្វីម្យ៉ាងកំពុងតែដើរចូលមកគាត់ក៏ប្រុងប្រយ័ត្នខំសម្លឹងរកមើលព្រោះខ្លាចមានសភាវៈចម្លែកមកវាយប្រហារប៉ុន្តែដោយសារតែមានអាបធ្វើឲ្យគាត់ពិបាកក្នុងការរកមើលលុះបន្តិចក្រោយមកទើបម្ចាស់សម្រាប់ជើងនោះចេញមកពេលម្ចាស់សំឡេងចេញមកធ្វើឲ្យព្រានធានមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះអ្វីដែលគាត់ឃើញគឺសឹងមិនគួរឲ្យជឿសោះព្រោះអ្វីដែលគាត់មើលឃើញគឺជាមនុស្សស្រីកូនអ្នកភូមិម្នាក់ទៅវិញនៅពេលនោះមនុស្សស្រីម្នាក់នោះក៏ដើរសណ្ដើរទៅរកសាកសពសត្វរមាំងនោះពេលដែលឃើញបែបនេះព្រានធានក៏តាមសម្លឹងទៅលើនារីម្នាក់នោះទោះតែគាត់ឆ្ងល់ថានៅក្នុងព្រៃជ្រៅបែបនេះបែរជាមានមនុស្សស្រីស្អាតដើរតែឯងបែបនេះប៉ុន្តែនារីម្នាក់នោះមិនបានដឹងថាព្រានធានគាត់តាមសម្លឹងទៅមើលនាងពីលើថ្នាក់នោះទេ
នាងបានដើរសំដៅទៅកាន់សត្វរមាំងមួយក្បាលនោះរួចហើយក្រឡេកមើលឆ្វេងមើលស្ដាំពេលដែលមិនឃើញមានអ្វីនាងក៏ខំហែកស៊ីសត្វរមាំងមួយក្បាលនោះស៊ីតែម្ដងមើលទៅសភាពរបស់នាងហាក់ដូចជាស្រេកឃ្លានខ្លាំងណាស់ហើយមូលហេតុដែលនាងមកដល់ទីនេះគឺដោយសារតែនាងស្រង់ក្លិនឈាមដែលហូរចេញពីសត្វរមាំងមួយក្បាលនោះចំណែកឯព្រានធានគឺអង្គុយមើលនារីម្នាក់នោះកំពុងអង្គុយហែកស៊ីសាច់រមាំងនោះដោយក្តីស្រេកឃ្លានខ្លាំងភ័យញ័រដៃដោយគាត់គិតថានារីម្នាក់នោះមិនមែនជាមនុស្សទេនៅពេលឃើញហេតុការណ៍ផ្ទាល់បែបនេះគួរឲ្យព្រានធានគាត់ភ័យមែនទែនព្រោះតាំងពីកន្លងមកគឺគាត់មិនដែលឃើញនោះទេគឺធ្លាប់តែឮគេនិយាយតគ្នាប៉ុណ្ណោះនៅពេលដែលគាត់កំពុងតែញ័រដៃញ័រជើងបែបនោះនារីម្នាក់នោះស្រាប់តែបែរមុខមកចំគាត់តែម្ដងគឺវាបានសម្លឹងមកគាត់ក្នុងប្រសែភ្នែកហាក់ដូចចង់ហែកស៊ីសាច់គាត់តែម្ដងគាត់មិនដឹងថាវាបានដឹងថាគាត់នៅទីនេះតាំងពីពេលណានោះទេចំណែកឯព្រានធាននៅពេលដែលនារីម្នាក់នោះមើលចំគាត់នោះគាត់បានដឹងថានាងប្រកាសជាដឹងថាគាត់នៅទីនេះមិនខានព្រានធានគាត់ខំតាំងស្មារតីដើម្បីឲ្យបាត់ភ័យបន្តិចស្របពេលនោះដែរនារីម្នាក់នោះក៏ដើរមករកគាត់តែម្ដងពេលនោះព្រានធានភ្ជង់កាំភ្លើងទៅលើនារីម្នាក់នោះពីចម្ងាយតែម្ដងពេលនារីម្នាក់នោះដើរមកដល់ក្រោមថ្នាក់នារីនោះបែរជាប្រែទឹកមុខទៅជាញញឹមគួរឲ្យខ្លាចទៅវិញពេលដែលរូបរាងនារីម្នាក់នោះដើរមកដល់ក្រោមថ្នាក់របស់ព្រានធាននារីម្នាក់នោះក៏បានងើយមើលទៅខាងលើព្រមទាំងបានសោកនៅសំឡេងគួរឲ្យខ្លាចពេលដែលព្រានធានបានឮសំណើចនោះធ្វើឲ្យគាត់គឺក្បាលយ៉ាងខ្លាំងបន្ទាប់ពីវាបានដើរក្រឡឹងដើមឈើដែលព្រានធានបានបោះថ្នាក់ព្រមទាំងសម្លឹងមើលទៅលើថ្នាក់របស់គាត់បានមួយសន្ទុះវាក៏ចាប់ផ្ដើមបញ្ចេញនូវអាការៈប្លែកៗរួចនារីម្នាក់នោះប្រុងស្ទុះហក់ឡើងទៅលើដើមឈើនោះតែម្ដងព្រានធានឃើញដូច្នេះគាត់មិននៅរងចាំយូរគាត់ក៏បានបាញ់ទៅលើនារីម្នាក់នោះតែម្ដងធ្វើឲ្យនារីម្នាក់នោះដួលភ្លាមនៅលើដីស្ងៀមពេលនោះព្រានធានគាត់ឆ្ងល់ថាតើគាត់បាញ់ចំកន្លែងសំខាន់របស់វាមែនទេបានជាវាងាប់ភ្លាមបែបនេះនៅពេលគាត់កំពុងពិនិត្យមើលស្រាប់តែវាបានក្រោកឡើងបន្ទាប់មកវាក៏បានសោចហើយសម្លឹងមើលទៅព្រានធានព្រមទាំងលើកដៃចង្អុលទៅព្រានធានហើយនិយាយថាកុំសង្ឃឹមថាឯងរួចខ្លួនយប់នេះយើងនឹងឡើងទៅហែកសាច់ឯងស៊ីនៅយប់នេះឲ្យបានគ្រាន់តែបានឮបែបនេះព្រានធានគាត់ភ័យឡើងញ័រដៃញ័រជើងតែម្ដងប៉ុន្តែគាត់ខំប្រឹងទប់ស្មារតីហើយបាញ់មួយគ្រាប់ទៀតឲ្យនារីម្នាក់នោះដួលម្ដងទៀតហើយប្រែរូបរាងទៅជាសត្វខ្លាសមួយក្បាលទៅវិញពេលនោះសត្វខ្លានោះក៏បានស្ទុះស្រែកក្រហឹមឮពេញព្រៃធ្វើឲ្យព្រានធានគាត់សឹងតែស្លុតស្មារតីដោយភ័យខ្លាចដោយសំឡេងក្រហឹមរបស់វាបន្ទាប់មកសត្វខ្លាដ៏ធំមួយក្បាលនោះវាប្រុងហក់ឡើងមកលើថ្នាក់ទៀតភ្លាមនោះព្រានធានគាត់ក៏បានបាញ់ទៅលើសត្វខ្លានោះមួយគ្រាប់ទៀតធ្វើឲ្យវាក្រាបនៅលើដីស្ងៀមមិនមានកម្រើកនោះទេហើយនៅពេលនោះដែរព្រានធានក៏បានឮសំឡេងអ្វីម្យ៉ាងចេញពីដុកព្រៃខាងមុខនោះព្រានធានគាត់ក៏បានងាកទៅមើលទៅដុកព្រៃនោះប៉ុន្តែមិនឃើញមានអ្វីនោះទេឃើញដូចនេះគាត់ក៏ងាកមកវិញធ្វើឲ្យសត្វខ្លាមួយក្បាលនោះមិនដឹងថាវាទៅណាបាត់នោះទេពេលនោះព្រានធានគាត់ព្យាយាមសម្លឹងរកមើលថាតើវារត់ទៅសំងំពួននៅក្នុងដុកព្រៃក្បែរនោះឬប៉ុន្តែពេលគាត់ខំប្រឹងស្វែងរកបែរជារកមិនឃើញនោះទេណាមួយដោយសារតែមានអាប់ផងធ្វើឲ្យគាត់ពិបាកមើលខ្លាំងមែនទែនចំណែកឯព្រាយខ្លានោះគឺវាមិនបានទៅណាឆ្ងាយនោះទេគឺវានៅសំងំលាក់ខ្លួននៅដុកព្រៃក្បែរនោះរងចាំវាប្រហារទៅលើព្រានធាននៅពេលដែលគាត់ភ្លេចខ្លួន
ព្រានធានគឺគាត់មិនហ៊ានធ្វើប្រហែសនោះទេគឺគាត់ប្រុងប្រយ័ត្នជានិច្ចរំពេចនោះគាត់ក៏បានឮសំឡេងសម្រាប់ជើងដើរចូលមកទៀតមួយសន្ទុះក្រោយមកស្រាប់តែលេចចេញវត្តមាននារីកូនអ្នកភូមិម្ដងទៀតនាងស្រស់ស្អាតខ្លាំងណាស់ចំណែកឯព្រានធានគាត់ហាក់ដូចជាភ្លឹកបាត់បង់ស្មារតីអាត់តែវក់នឹងសម្រស់របស់នារីម្នាក់នោះទៅវិញហាក់ដូចជាត្រូវមន្តសណ្ដំរបស់ព្រាយខ្លានោះព្រាមនោះនារីម្នាក់នោះក៏ប្រែទៅជាសត្វខ្លាដ៏ធំហើយហក់ផ្ទះថ្នាក់របស់គាត់ព្រាមនោះដែរព្រានធានដូចដឹងស្មារតីមកវិញប៉ុន្តែអ្វីៗរៀងហួសពេលបន្តិចទៅហើយព្រោះព្រាយខ្លាហក់ទៅផ្ទះថ្នាក់របស់គាត់ធ្វើឲ្យគាត់ធ្លាក់ចុះមកក្រោមបាត់ទៅហើយតែជាសំណាងល្អព្រានធានគាត់ធ្លាក់ចំពីលើខ្លានោះតែម្ដងគាត់ខំស្រវេស្រវាកាត់កំភ្លើងហើយក្រោករត់នៅពេលរត់គាត់ក៏នឹកឃើញនៅបាលីមុនវិជាសម្រាប់សូត្រសេពមុនអាគមដាក់លើកំភ្លើងគាត់សូត្របណ្ដើររត់បណ្ដើរគាត់នឹកថាមិនអាចរត់រួចគាត់ឈប់រកដើមឈើនៅពីខាងក្រោយដើម្បីសូត្រមុនវិជាអាគមបញ្ចប់ដើម្បីតតាំងជាមួយសត្វខ្លានោះចំណែកឯព្រាយខ្លាដោយសារវាធ្លាក់ពីលើរាងខ្ពស់ផងនិងត្រូវព្រានធានសង្កត់ពីលើផងទើបវាសំងល់ងើបមិនទាន់រួចទុកពេលឲ្យព្រានធានមានឱកាសរត់ទៅបានដូច្នេះប៉ុន្តែពេលវាអាចក្រោកបានឡើងវិញវាក៏បន្តដេញតាមព្រានធានដោយសេចក្តីស្រេកឃ្លានចង់ស៊ីសាច់មនុស្សដោយមិនមានការខ្លាចរអាកំភ្លើងនៅដៃព្រានធាននោះឡើយពេលដែលព្រាយខ្លានោះដេញតាមទាន់ព្រានធានវាក៏ស្រែករហឹមឡើងរំពងពេញព្រៃធ្វើឲ្យព្រានធានសឹងតែបាត់បង់ស្មារតីប៉ុន្តែគាត់ខំប្រឹងទប់ស្មារតីព្រាននោះខ្លានោះក៏ហោះមកក្រុមជំរុកខំស៊ីតែម្ដងប៉ុន្តែព្រានធានក៏បាញ់ទៅត្រូវព្រាយខ្លានោះដោយប្រសិទ្ធភាពមុនអាគមដែលបានសូត្រខ្សែទៅលើកំភ្លើងនោះធ្វើឲ្យសម្រែកព្រាយខ្លាមុនងាប់ស្រែកទៅឮជាសំឡេងព្រាយផងនិងជាសត្វខ្លាផងលាន់រំពងពេញព្រៃចំណែកឯព្រានធានដោយសារតែព្រាយខ្លានោះវាហក់មកបុកចោលគាត់ធ្វើឲ្យគាត់ដួលសន្លប់នៅពេលនោះដែរទៅលុះដល់ព្រឹកឡើងទើបព្រានធានបានដឹងខ្លួនដោយសារទឹកសន្សើមពេលគាត់ក្រោកឡើងមកក៏បានឃើញសាកសពព្រាយខ្លាមួយដ៏ធំពេលនោះព្រានធានក៏សម្រេចចិត្តត្រឡប់មកផ្ទះវិញចាប់តាំងពីពេលនោះមកពូធានគាត់ក៏ឈប់បរបាញ់សត្វព្រៃទៀតដោយសារតែគាត់មិនចង់ចោលឆ្អឹងនៅក្នុងព្រៃព្រោះតែគាត់គិតថារឿងគាត់បានជួបហើយរួចជីវិតមកនេះគឺជាសំណាងប៉ុណ្ណោះណាមួយគាត់មិនចង់បោកបាញ់សម្លាប់ជីវិតគេបន្តទៀតនោះទេទើបគាត់សម្រេចចិត្តបោះបង់អាជីពជាព្រានព្រៃចោលមកដល់ទល់សពថ្ងៃនេះ